ស្វាគមន៍ប្រិយមិត្តនិងអតីតជនរបស់ម៉ាកីតានេះគឺជាម៉ូតរបស់ទលីម៉ូដែល ត្រូវពួរទៅឆ្វេងក្បាលស្ដាំក្បាលឲ្យគន្លឹះរបស់តម្រងចេញពីគន្លឹះរបស់ម៉ូទ័រយើងឃើញគន្លឹះរបស់តម្រងចេញហើយអញ្ចឹងយើងអាចដកចេញបានបាទអញ្ចឹងមុននឹងការដាក់ទៅវិញយើងត្រូវមើលថាតម្រងប្រដាក់និងតម្រងស្បៃតើអត់ជាប់គ្នាឬនៅបើសិនអត់ជាប់គ្នាល្អបែបនេះហើយយើងដាក់ចូលវិញវិធីនៃការដាក់ចូលវិញគឺយើងឲ្យគន្លឹះឲ្យគន្លឹះហ្នឹង តាមបន្តមកទៀតយើងមូលឲ្យចូលនឹងកលឹះរបស់ម៉ូទ័រយើងឃើញកលឹះទាំងពីរនេះចូលនឹងកលឹះរបស់ម៉ូទ័រហើយគឺបង្ហាញថានេះគឺជាការដាក់ត្រឹមត្រូវបន្តមកទៀតដាក់ចូលវិញបាទនេះគឺជាតម្រងក្រដាស់និងតម្រងស្បែកអញ្ចឹងយើងមានតម្រងមួយទៀតគឺជាតម្រងក្រណាត់ដែលយើងអាចបោះពួរបានអញ្ចឹងរបៀបដាក់ដូចគ្នា ដាក់ចេញមូលចេញបន្តមកទៀតដាក់ចូលរបៀបនេះចូលរបៀបនេះទៅជំរុញដកចេញបាទនេះគឺបញ្ចាំងភាពត្រឹមត្រូវដកចេញមូលចេញរំរងរំរងរួចអាប់បន្តមកទៀត ចូលតាមទៀតចូលវិញបាទនេះគឺជារបៀបនៃការដោះហើយនឹងដាក់តម្រងទុកទូលីឲ្យបានត្រឹមត្រូវអញ្ចឹងវីដេអូក្រោយខ្ញុំនឹងបង្ហាញពីរបៀបលំសម្អាតតម្រងប្រដាស់ហើយនឹងលាងសម្អាតតម្រងប្រដាស់ទាំងម្ដងបាទសូមអរគុណសូមជម្រាបលា